الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته قال الله سبحانه وتعالى في الكتاب الكريم أعوذ بالله من الشيطان الرجيم ومن لم يؤمن بالله ورسوله فإنا أعتدنا للكافرين سعيرا ولله ملك السماوات والأرض يغفر لمن يشاء ويعذب من يشاء وكان الله غفورا رحيما لكنا سورة الفتح آيات دبي الله سبحانه وتعالى بان يمتول تا ومن لم يؤمن بالله ورسوله فإنا أعتدنا للكافرين سعيرا من تاب قلنا هاي لقد من مين إيمان جمع الله ورسوله ก็คือชินะดากาเฟตชินะดาประชังนึงอัลลอฮ์ให้นึงรอซูลไม่ได้ทางการนั้นก็มีอิมานจิบุอัลลอฮ์ก็คือชินะกาเฟตจิบุอัลลอฮ์ซุบฮานะฮูวะตะอาลาฟะอินนาอาตาดนาลิลกาฟิรีนซะอีรออัลลอฮ์จะปรับทาปัดประกอบนะยังบานเตรียมรีบจำสําหรับนักกาเฟตทั้งหลายในตนกรรมได้ใช้สันโทสันเทยในក្នុងอานรุเป็นนิจิกาผมเมียนดอกคลังคลามือเฉบูณตะกอดเมียนอิมันเฉบูอัลลอฮ์นารสอลและตะพอจังกราหรือบกอดคือท่านารู้หรือบอกอัลลอฮ์สุภาโนกลาดะใช้สัมโทสัมเทยวะลิลลาฮิมุลกุสสมาวาติวัลอัรยักฟิรุลิมัยยะชาวะยุอัซซิบุมัยยะชาวะกานัลลอฮุกะฟูรอรเราะฮีมามินิทาสำหรับอัลลอฮ์ซุบฮานะฮูวะตะอาลากรรมสิทธิ์គ្រប់គ្រងនៅលើមេឃជាច្រើនជាន់នៅផែនដីអ្វីៗទាំងអស់គឺជាកម្មសិទ្ធិរបស់អัลឡោះស្បានតាឡាអ្វីៗទាំងអស់ស្ថិតនៅក្រោមការគ្រប់គ្រងរបស់អัลឡោះស៊ុបហានាហូវតាឡាហើយដូច្នេះបើសិនមកយើងចង់ទទួលបានប្រការល្អអ្វីមួយត្រូវសុំពីអัลឡោះស្បានតាឡាបើសិនមកយើងចង់ជៀសវាងអំពីប្រការអាក្រក់ណាមួយគឺត្រូវសុំពីអัลឡោះស្បានតាឡាឲ្យការពារយើងអំពីប្រការអាក្រក់នោះអ្នកដែលអាចដល់នៅប្រការល្អនឹងអាចការពារយើងអំពីប្រការអាក្រក់បានពេញលេញគឺមានតែអัลឡោះសុផានុកលាម្នាក់គត់ប៉ុណ្ណោះចឹងឡោះប្រាប់ថាវលិលឡាហិមុលគុសសមាវាតិវលអរមានថាសម្រាប់អัลឡោះសុលើកម្មសិទ្ធិគ្រប់គ្រងមេជាច្រើនជាន់នៅផែនដីអ្វីអ្វីទាំងអស់គឺជាកម្មសិទ្ធិរបស់អัลឡោះសុផានុតាឡាយ៉ាងហ្វីរូលីមៃយ៉ាសាវយូអាឌីបមៃយ៉ាសាអัลឡោះសុផានុតាឡាបេតូឲ្យដណាដែលទ្រង់មានចេតនាចង់អបេតូឲ្យហើយអัลឡោះស្វាងតាឡានឹងដាក់អាសាបដល់នរណាដែលទ្រង់មានចេតនាចង់ដាក់អាសាបទៅជីវិតគាត់ដោយភាពយុត្តិធម៌របស់ទ្រង់អ្នកដែលត្រូវទទួលអាសាបអัลឡោះស្វាងតាឡាគឺគាត់ខ្លួនឯងជាអ្នកបំពេញជាអ្នកសាងទង្វើអាក្រក់ដែលនាំឲ្យខ្លួនឯងធ្លាក់ទៅក្នុងអាសាបអัลឡោះស្វាងតាឡាព្រោះអัลឡោះមិនដាក់ទោសជីវិតមនុស្សដែលគ្មានកំហុសទេអัลឡោះស្វាងមិនដាក់អាសាបជីវិតអ្នកដែលគ្មានទោសកំហុសនោះទេនៅថ្ងៃកិយាមាតអល់ឡោះប្រាប់ថាវកានអល់ឡោះហ្វូរ៉ររ៉ហ៊ីមាអល់ឡោះសុនរ៉ាគឺជាអ្នកដែលអភ័យទោសហើយនឹងអាណិតស្រឡាញ់បំផុតចឹងនៅក្នុងអាយ៉ាត់នេះអល់ឡោះសុនរ៉ាបានផ្ដល់ក្តីសង្ឃឹមដល់យើងទាំងអស់គ្នាជាអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះសុបហានូតាឡាគឺយើងមានឱកាសទទួលបានការអភ័យទោសពីអល់ឡោះសុបហានូតាឡាទោះជាបាបកម្មច្រើនយ៉ាងណាក៏ដោយប្រសិនបាបកម្មនោះមិនដល់ថ្នាក់ជារិកបាបកម្មនោះមកដល់ថ្នាក់មរតកចេញពីឥស្លាមបុគ្គលគ្រប់រូបគឺនឹងអាចទទួលបានការអភ័យទោសពីអัลឡោះសុផានាហូវតាឡាដែលក្តីករណាពីអัลឡោះសុផានាហូវតាឡាអัลឡោះសុលាអភ័យទោសឲ្យនរណាដែលទ្រង់មានចេតនានរណាដែលទ្រង់មានចេតនាចឹងនៅក្នុងចំណោមបណ្ដាសហ្វាតនៅថ្ងៃកិយាមិតយើងឃើញថាមានសហ្វាតរបស់នប៊ីមានសហ្វាតរបស់បណ្ដាមឡាអ៊ីកាតមានសហ្វាតរបស់អ្នកដែលមានអ៊ីម៉ានជាមួយអ្នកដែលមានអ៊ីម៉ានហើយចុងមកចប់គឺសហ្វាតរបស់អัลឡោះសុបហានាហូវតាឡាផ្ទាល់មានន័យថាគឺអัลឡោះសុបហានាហូវតាឡាជាអ្នកអភ័យទោសឲ្យគាត់អัลឡោះសុបហានាហូវតាឡាជាអ្នកលើកលែងទោសឲ្យគាត់ជាមូលហេតុនាំឲ្យគាត់អាចរួចផុតពីអាសាបរបស់អัลឡោះសុបហានាហូវតាឡាជាអ្នកដែលត្រូវអាសាបរបស់អัลឡោះសុបហានាហូវតាឡាគឺសត្វតែជាអ្នកដែលធ្លាប់បានសាងទង្វើអាក្រក់
អត់មាននរណាម្នាក់ដែលថ្ងៃគៀមត្រូវទទួលអាកាបហើយគាត់មិនធ្លាប់សាងធ្វើអក្រក់នោះទេព្រោះថាអល្លាហ៍ស៊ុនដែរមិនធ្វើកលឹមមិនប្រព្រឹត្តទង្វើអយុត្តិធម៌សម្បីតូចតាចយ៉ាងណាក៏ដោយដូចអ្វីដែលអល្លាហ៍ស៊ុនដែរបានជាប្រាប់នៅក្នុងអាយាសហៃមួយអាយាគុស៊ីមួយដែលនប៊ីមូហាម៉ាត់សាឡាឡាហ៍អាឡៃហិសសាឡាមអាឌីកាពីអល្លាហ៍ស៊ុបហានាហ៊ូវតាយ៉ាអ៊ីបាឌីអ៊ីននីហារមតុធុលមអាឡានាហ្វស៊ីវជាអលទូបៃណគុមមុហារមានហ្វឡាតាហ្វាឡមូមានន័យថាបណ្ដាខ្ញុំរបស់យើងទាំងឡាយពិតប្រាកដណាស់យើងបានដាក់បំរាមលើខ្លួនរបស់យើងផ្ទាល់នៅទង្វើអយុត្តិធម៌យើងឃើញថាអល្លាហ៍ស៊ុនឡាជាម្ចាស់ដែលមានអំណាចធំទេបំផុតគ្មាននរណាម្នាក់អាចយកឈ្នះអល្លាហ៍ស៊ុនឡាបានទេសិនមកអល្លាហ៍ស៊ុនឡាចង់ធ្វើអ្វីមួយគឺគ្មាននរណាម្នាក់អាចរារាំងបានទេដែលសាររហម៉ាត់ពីអល្លាហ៍ស៊ុបហានាហ៊ូវតាអល្លាហ៍ស៊ុនឡាបានដាក់កាតព្វកិច្ចលើខ្លួនឯងគឺមិនបំពានលើនរណាម្នាក់នោះទេអល្លាហ៍មិនប្រព្រឹត្តទង្វើអយុត្តិធម៌លើនរណាម្នាក់នោះទេវជាអតុបៃណគុមមុហារមានហ្វឡាតាហ្វាឡមូហើយអល្លាហ៍ប្រាប់ថាយើងក៏បានចាត់ទុកទង្វើអយុត្តិធម៌នេះជាបំរាមរវាងពួកអ្នកដែរហើយដូច្នេះជួយពួកអ្នកគុំបំពានលើគ្នាជួយពួកអ្នកគុំប្រព្រឹត្តទង្វើអយុត្តិធម៌លើគ្នាយើងឃើញថាមានអ្នកខ្លះពេលដែលគាត់រស់នៅជាប្រទេសនៅបញ្ហាលំបាកផ្សេងអ្នកខ្លះគាត់ជាប្រទេសនៅភាពក្រីក្រជួនកាលគាត់អាចគិតអវិជ្ជមានជាមួយអល្លាហ៍ស៊ុបហានាហ៊ូវតាឡាជួនកាលគាត់អាចគិតថាអល្លាហ៍ស៊ុបហានាហ៊ូវតាឡាហើយបានជាជ្រើសរើសភាពក្រខ្សត់ឲ្យគាត់ហើយឲ្យអ្នកផ្សេងជាអ្នកមានជួនកាលគាត់អាចចាញ់បោកសៃតានដែលគិតអវិជ្ជមានជាមួយអល្លាហ៍ស៊ុបហានាហ៊ូវតាឡានិយាយថាអល្លាហ៍បង្កើតមនុស្សនឹងយានដើម្បីសាកល្បងហើយការសាកល្បងមានអ្នកខ្លះអល្លាហ៍សាកល្បងគាត់ដោយប្រការល្អអ្នកមកទ្រព្យសម្បត្តិអំណាចមន្តស័ក្តិហើយក៏មានអ្នកខ្លះអល្លាហ៍សុលាសាកល្បងគាត់ដោយកិច្ចការលំបាកជាប្រខ្សត់បញ្ហាក្នុងគ្រួសារបញ្ហាក្នុងការរស់នៅបញ្ហានៅក្នុងការរស់ស៊ីបញ្ហានៅកន្លែងធ្វើការមានអ្នកខ្លះគេជួបប្រទេសអល្លាហ៍ស៊ុបហានាហ៊ូវតាឡាសាឡាបងតតែអាចបែងចែកបានរវាងអ្នកដែលមានអ៊ីម៉ានពិតប្រាកដជាមួយអល្លាហ៍ស៊ុបហានាហ៊ូវតាឡាហើយនឹងអ្នកដែលមានអ៊ីម៉ានតែនៅក្នុងមាត់គ្មានអ៊ីម៉ាននៅក្នុងចិត្តរបស់គាត់គេថាបែងចែករវាងអ្នកដែលអ៊ីម៉ានពិតប្រាកដនិងអ្នកដែលជាអ្នកកាហ្វេចឹងសួរថាអ្នកខ្លះដែលអល់សាឡាបកាដែលគាត់មកមានសុខភាពល្អមានលក្ខណៈពេញលេញប៉ុន្តែជាការអល់សាឡាគាត់ផ្លែជាអ្នកក្រីក្រហើយគាត់គិតថាអល់សាឡាអាយុធធរជីវិតគាត់សួរថាអល់ជាពាក់អីគាត់ការដែលអល់សន្តិរាបកាគាត់មកជាអ្នកមកចឹងជាអ្វីដែលត្រឹមត្រូវគឺគាត់ត្រូវថ្លែងអំណរគុណចំពោះអល់សាឡាដែលបកាគាត់មកអល់ឡោះសុលាអតិពគុណគាត់ទេមានតែគាត់ទេដែលជាពគុណអល់ឡោះសុបហានាហ៊ូវតាអល់ឡោះបកាគាត់អល់ឡោះថែរក្សាគាត់អល់ឡោះផ្ដល់រិស្គីឲ្យគាត់ជាប៉ុន្តែមិនស័ក្តិសមនឹងការថ្លែងអំណរគុណជាមួយអល់ឡោះសុលារីអឌុនហើយអល់ឡោះសុលាបានសន្យាថាអ្នកដែលអត់ស្មោះអ្នកដែលមានអ៊ីម៉ានពិតប្រាកដគាត់ទទួលបានការតបស្នងពេញលេញពីអល់ឡោះសុលាដែលតែគេមកជាងទុនយ៉ាជាកលៃសាឡបោសូម្បីតែនបីរបស់អល់ឡោះសុលារសោរសោរបស់អល់ឡោះសុលាក៏អល់ឡោះសាឡបោគ្រប់គាត់ដែរហើយអ្នកដែលអល់ឡោះស្រឡាញ់ជាងគេអល់ឡោះនឹងសាឡបោគ្រប់គាត់ខ្លាំងជាងគេចាំមិនមាននៅក្នុងអាទេសហាយដែលនបីបានមានសាសថាអិនអសដនាសបលាអលអលអំបៀនេះថាមនុស្សដែលជួបនឹងបលាខ្លាំងជាងគេបំផុតនោះគឺបណ្ដានបីរបស់អល់ឡោះសុបហានាហ៊ូវតាឡាហើយនៅក្នុងអាទេក៏បញ្ជាក់ប្រាប់ថាអល្លាហ៍នឹងសាឡបោមកគ្រប់រូបទៅតាមកម្រិតនៃអ៊ីម៉ានរបស់គាត់មានថាកាលណាអ៊ីម៉ានកាន់តែខ្លាំងការសាឡបោពីអល្លាហ៍ស្រឡាញ់ជីវិតគាត់គឺកាន់តែខ្លាំងអ៊ីម៉ានតិចគឺការសាឡបោពីអល្លាហ៍ស្រឡាញ់ជីវិតគាត់គឺតិចប៉ុន្តែអ្នកខ្លះទន្ទឹមនឹងការសាឡបោតិចតួចគាត់អាចគិតថាគាត់ជាអ្នកដែលលំបាកជាងគេនៅក្នុងទុនយ៉ាកាលណាពេលដែលយើងឃើញថាអ្នកដែលជាប្រទេសនឹងបលាធំជាងគេគឺបណ្ដារសោរសោរបស់អល្លាហ៍ស្រឡាញ់នោះទៅលើអណារសោសោរបស់អល់ឡោះស៊ុបហានាហ៊ូវតាឡាចឹងអល់ឡោះនៅតែបន្តសាឡបងជាមួយអ្នកដែលមានអ៊ីម៉ានទូកាដើម្បីលើកតម្កើងឋានៈរបស់គាត់នៅក្នុងឋានសួគ៌អល់ឡោះសូមឲ្យចង់លើកតម្កើងឋានៈគាត់ក្នុងឋានៈគង់គួរប៉ុន្តែអាម៉ាល់គាត់តិចតួចមិនអាចទៅដល់ចឹងអល់ឡោះសាឡបងដើម្បីឲ្យគាត់មានការអត់ធ្មត់ដើម្បីលើកតម្កើងឋានៈគាត់ប្រសិនគាត់មានកំហុសហើយប្រសិនគាត់មានបាបកម្មការសាឡបងរបស់អល់ឡោះសុលាជាមួយគាត់គឺជាការអនុស្សរ៍ឆ្លាញ់ដល់គាត់ដើម្បីឲ្យគាត់រង
ការលំបាកបន្តិចបន្តួចនៅក្នុងទុនដាហើយរួចផុតពីអាដាបអាខិរ៉ាត់ចាំអល់ឡោះសម្រាប់ទុកអាដាបដាក់ថ្ងៃអាខិរ៉ាត់មានសូរ៉ាត់ធំធ្ងន់យ៉ាងដូចម្តេចទេជួនកាលបាបកម្មរបស់គាត់រងទុកលំបាកនៅក្នុងទុនដាមួយឆ្នាំពីរឆ្នាំ10ឆ្នាំ20ឆ្នាំឬរហូតដល់ថ្ងៃគាត់ស្លាប់ជាពេលវេលាតិចតួចបើប្រៀបធៀបនឹងថ្ងៃអាខិរ៉ាត់ដល់ពេលវេលារបស់វាគឺអមតៈចាំករណីនេះយើងជាអ្នកស្រាមចាំបាច់ត្រូវតែគិតវិជ្ជមានជានិច្ចជាមួយអល់ឡោះសុផានុតលើកស្ថិតនៅក្នុងស្ថានភាពលំបាកយ៉ាងណាក៏ដោយយើងត្រូវគិតជានិច្ចថាអល់ឡោះមិនធ្វើដល់លំនៅយើងទេអ្វីដែលអល់ឡោះជ្រើសរើសសម្រាប់យើងគឺជាបកាល្អសម្រាប់យើងអ្វីដែលអល់ឡោះជ្រើសរើសសម្រាប់យើងអល់ឡោះដឹងពីមូលហេតុយើងជឿការមិនដឹងពីមូលហេតុទៅពីក្រោយវាទេចឹងចាំបាច់ត្រូវតែគិតវិជ្ជមានជានិច្ចជាមួយអល់ឡោះសុផានុតលើកហើយបើអល់ឡោះផ្ដាល់អ្នកមាត់ឲ្យយើងក្នុងកម្រិតណាមួយគឺត្រូវតែទទួលយកប្រកបដោយភាពរីករាយអ្នកមាត់ដ៏ធំធេងបំផុតគឺការដែលយើងស្គាល់អល់ឡោះស្វាឡាជាម្ចាស់របស់យើងគណៈដែលមនុស្សជាច្រើនថាទៅប្រកបវិង្វេងការដែលយើងថាទៅលើសាសនាដ៏ត្រឹមត្រូវដល់អល់ឡោះរីដោពេញចិត្តការដែលយើងថាទៅលើមេគីត្រឹមត្រូវដល់អល់ឡោះស្វាឡារីដោអល់ឡោះស្វាឡាពេញចិត្តនេះគឺជាអ្នកមាត់ដ៏ធំធេងមួយពីអល់ឡោះស្វាឡាដល់គ្មានអ្នកមាត់ផ្សេងណាមួយអាចប្រៀបផ្ទឹមបានតាមរយៈអ្នកមាត់នេះគឺអាចឲ្យយើងខ្លាយជាអ្នកដែលមានចិត្តជំនះពិតប្រកបចិត្តជំនះដែលមិនបរាជ័យបន្តពីវានៅតែអសេរ៉ាខ្លាយជាអ្នកដែលអាចរួចផុតពីអាដាបអល់ឡោះស៊ុនឡាហើយទទួលបានឋានសួគ៌របស់អល់ឡោះស៊ុនឡានោះជាអ្នកមាត់ដែលធំធេងបំផុតនោះជាជោគជ័យដែលពិតប្រកបចំណែកអ្នកមាត់នៅក្នុងទុនយាទាំងអស់គឺជាប្រការបណ្ដោះអាសន្នយើងអាចទទួលបានវាឬមិនទទួលបានវាមិនបញ្ហាទេប៉ុន្តែការដែលមិនទទួលបានឋានសួគ៌របស់អល់ឡោះស៊ុនឡានៅថ្ងៃគីយ៉ាមាត់គឺជាការខាតបង់យ៉ាងពិតប្រាកដការដែលមិនអាចរំដោះខ្លួនបានពីឋានៈរស់របស់អល់ឡោះស៊ុនឡាទៅគឺជាការខាតបង់យ៉ាងពិតប្រាកដចាយើងត្រូវរំលឹកខ្លួនឯងជាប្រចាំថាអល់ឡោះស៊ុនឡាតាមិនជាពាក្យគុណយើងទេអល់ឡោះផ្ដល់ឲ្យយើងបែបនេះគឺជារ៉ហ្មាត់របស់អល់ឡោះស៊ុនឡាអល់ឡោះដែលរក្សាជីវិតយើងឲ្យនៅរស់បានអល់ឡោះស៊ុនឡាដែលនៅបន្តផ្ដល់រិស្ទីដល់យើងអល់ឡោះស៊ុនឡាដែលនៅថែរក្សាការពារយើងនេះជាអ្នកមាត់ដ៏ធំធេងពីអល់ឡោះស៊ុនឡាចេះតែថាគាត់ភ្លេចអ្នកមាត់ដ៏ធំធេងដែលគាត់មានហើយគាត់ទៅគិតអ្នកមាត់បន្តិចបន្តួចដល់អល់ឡោះស៊ុនឡាលើកដំកើងអ្នកខ្លះឲ្យលើកអ្នកខ្លះទៀតអញ្ចឹងប្រសិនបើគាត់គិតថានៅក្នុងតួខ្លួនរបស់គាត់បើគាត់គិតជាលុយកាក់ថាមានតម្លៃប្រហែលសូរ៉ាដៃគាត់មួយចំហៀងគាត់លក់ក្នុងតម្លៃប្រហែល100,000 ដុល្លារ200,000 ដុល្លារ1,000,000 ដុល្លារនៃគាត់ជាគាត់ចំមោះគាត់ជើងរបស់គាត់ចាំបើបុគ្គលម្នាក់គេឲ្យគេទិញអ្វីអ្វីរបស់គាត់ដៃជើងរបស់គាត់គេឲ្យគាត់100,000ដុល្លារគាត់លក់អត់គេកាត់យកដៃទាំងពីរនៃជើងទាំងពីររបស់គាត់ជាមួយអ្នកដែលគាត់មានអាកលធម្មតាគឺគាត់មិនលក់ទេចឹងសួរថាមានន័យថានៅក្នុងខ្លួនយើងគឺមានទ្រព្យដែលមានតម្លៃដែលមិនអាចកាត់ថ្លៃបានសួរថារឿងអីដែលជារបស់ក្រៅខ្លួនបន្តប្រសុំហើយយើងបែរជាភ្លេចទ្រព្យស្នូលដែលអល់ឡោះស្លាប់ផ្ដល់ឲ្យយើងនេះជាអ្នកមាត់ដ៏ធំធេងពីអល់ឡោះស្លាប់ដែលអល់ឡោះផ្ដល់ឲ្យយើងលើពីនេះយើងឃើញថាដោយរំលឹករួចអ្វីមិញអ្នកមាត់អ៊ីស្លាមអ្នកមាត់អ៊ីម៉ានជាអ្នកមាត់ដែលមិនអាចកាត់ថ្លៃបាននោះទេបើទោះជាបុគ្គលម្នាក់គាត់បាត់បង់អ្វីៗទាំងអស់នៅក្នុងទុនយាប៉ុន្តែគាត់អាចរក្សាអ៊ីម៉ានបានការលះបង់របស់គាត់គឺមានតម្លៃបតាបើគាត់ទទួលបានអ្វីៗទាំងអស់ពីទុនយាហើយគាត់អត់មានអ៊ីម៉ានជាមួយអល់ឡោះស៊ុនឡានោះគឺជាចំនួនដែលខាតបង់បំផុតជាចំនួនដែលខាតបង់បំផុតតែយើងជាអ្នកឥស្លាមគឺត្រូវដឹងគុណជាមួយអល់ឡោះស៊ុនឡាក្នុងគ្រប់កលៈទេសៈទាំងអស់ហើយត្រូវដឹងថាអល់ឡោះស៊ុនឡាមិនដាក់អាហ្សាបនៅណាម្នាក់នោះទេលុះត្រាតែគាត់បានប្រព្រឹត្តនៅមូលហេតុនាំឲ្យត្រូវទទួលទោសនោះអល់ឡោះប្រាប់ថាវកានអល់ឡោះវកូររ៉ាហ៊ីមនេះខាងចុងអាយ៉ាតនេះឡោមជាប្រាប់ថាឡោះជាអ្នកអភ័យទោសហើយអ្នកអនុស្សឡៃបំផុតមានន័យថាបើទោះជាបុគ្គលម្នាក់ក៏ធ្លាក់ក្នុងកំហុសឆ្គងឬបាបកម្មច្រើនយ៉ាងណាក៏ដោយអឡោះសុលាននៅតែរងចាំអភ័យទោសឲ្យគាត់ប្រសិនបើគាត់តោវត្តអឡោះសុលាននៅតែអនុស្សឡៃគាត់ប្រសិនបើគាត់មើលត្រឡប់មករកអឡោះសុផានតឡាវិញអញ្ចឹងបើទោះជាបុគ្គលម្នាក់មានកំហុសច្រើនយ៉ាងណាកាលណាគាត់មើលត្រឡប់មករកអឡោះសុផានតឡាអល់ឡោះស៊ុនឡានឹងនៅតែបិទោសឲ្យគាត់នៅតែអនុស្សឡាញ់ដល់គាត់ប៉ុន្តែមនុស្សពេលខ្លះគឺគាត់អាចភ្លេចអល់ឡោះស៊ុនឡាហើយគាត់ចង់ហើយឆ្លងទុនយ៉ាដល់ខ្លួនឯងត្រូវចងចាំថានៅពេលដែលបុគ្គលម្នាក់កាន់តែគិតឆ្ងាយពីអល់ឡោះស៊ុនឡាទៅ
គឺគាត់កាន់តែវេទនានៅក្នុងសមុទ្រដុនយ៉ានេះគឺគ្មានកោះត្រាយនោះទេគ្មានទីបញ្ចប់របស់វានោះទេប្រសិនបើយើងកាន់តែគៀកទៅជាមួយអល់ឡោះសូឡាខិតកាន់តែជិតទៅជាមួយអល់ឡោះសូឡាយើងកាន់តែមានសុភមង្គលនៅក្នុងដុនយ៉ាបើទោះជាពេលខ្លះយើងគ្មានទ្រព្យសម្បត្តិស្រុកស្ដំមានអំណាចបុណ្យស័ក្តិគ្មានមុខមាត់ប៉ុន្តែយើងនៅរស់នៅប្រកបដោយភាពរីករាយប៉ុន្តែនៅពេលដែលបុគ្គលម្នាក់ឃ្លាតឆ្ងាយពីអល់ឡោះសូឡាកាន់តែខ្លាំងមានន័យថាអល់ឡោះសូឡារបស់បងចៅគាត់ឯក៏នឹងវេទនានៅក្នុងដុនយ៉ាដល់គ្មានទីបញ្ចប់ចឹងករណីនេះគឺយើងជាអ្នកស្រាមត្រូវដឹងថាអ្វីៗទាំងអស់ថានៅក្នុងដៃអល់ឡោះសុផានុត្រើបើយើងជាអ្នកដែលធ្វើអល់ឡោះរិទ្ធោពេញចិត្តចឹងយើងមិនចាំបាច់ភ័យលើប្រការផ្សេងទេអល់ឡោះសុផាចេះចាត់ចែងសម្រាប់យើងប៉ុន្តែនៅពេលដែលយើងពឹងផ្អែកលើខ្លួនឯងភ្លេចអល់ឡោះសុផានុត្រើអល់ឡោះសុផានឹងប្រឡែងគាត់អល់ឡោះសុផានឹងទុកគាត់ចោលហើយគាត់នឹងវេទនានិយាយថាមានមនុស្សប៉ុន្មានអ្នកដែលគាត់ទៅឯយើងខ្លួនឯងភ្លេចអល់ឡោះសុបានតាឡាដែលគាត់គិតថាកិច្ចការនោះងាយស្រួលហើយគាត់បែរជាបរាជ័យអ្នកខ្លះគាត់គិតថាមុខរបររ៉ូស៊ីរបស់គាត់គឺមូលឃើញច្បាស់ចំណេញ 100% ប៉ុន្តែលទ្ធផលគឺខាតបង់អ្នកចំការខ្លះគាត់ថានៅរដូវនេះគឺគាត់អាចប្រមូលបានផលច្រើនប៉ុន្តែលទ្ធផលចុងក្រោយរបស់គាត់គឺខាតបង់ជួនកាលភោគផលរបស់គាត់មិនសូវមានតម្លៃជួនកាលទៀតអាចខូចដោយសារគ្រោះធម្មជាតិចឹងករណីនេះយើងជាអ្នកស្នាមគ្រប់កលៈទេសៈទាំងអស់គឺផ្សារភ្ជាប់ចិត្តរបស់យើងជាមួយនឹងអល់ឡោះសុផានុត្រើហើយមានអ្នកខ្លះទៀតជួនកាលគាត់អាចគិតថាមុខរបរឬកិច្ចការរបស់គាត់អាចថាពិបាកសម្រាប់គាត់ប៉ុន្តែអល់ឡោះបែរជាសម្រួលឲ្យគាត់មានរដូវកាលខ្លះដែលកសិករអ្នកស្រែចម្ការគាត់ធ្វើស្រែធ្វើចម្ការរបស់គាត់តែគាត់មិនសូវមានសង្ឃឹមប៉ុន្តែឆ្នាំខ្លះដែលគាត់ធ្វើនៅក្នុងលក្ខណៈធម្មតាគាត់អាចទទួលបានផលច្រើនចឹងទាំងអស់នេះគឺការឡើងតាមការចង់បានរបស់អល់ឡោះសុផានុត្រើតែយើងត្រូវដឹងថាប្រការល្អទាំងអស់ស្ថិតនៅក្នុងដៃអល់ឡោះសុផានុត្រើចឹងបើយើងចង់ស្វែងរកវាដោយមិនវល់ត្រឡប់មករកអល់ឡោះសុផានុត្រើយើងនឹងវេទនាអល់ឡោះសុផានុត្រើទុកឲ្យយើងវេទនានៅក្នុងខ្លួនយើងប៉ុន្តែបើយើងវល់ត្រឡប់មករកអល់ឡោះសុផានុត្រើអល់ឡោះនឹងអស់ទាញប្រការទាំងអស់នោះឲ្យរត់មករកយើងតែយើងនឹងទទួលបានវាប្រកបដោយភាពងាយស្រួលបំផុតអញ្ចឹងប្រការទុនយ៉ាទាំងអស់នឹងស្ថិតនៅក្នុងដៃយើងបើសិនជាយើងពិតជាមានអ៊ីម៉ានជាមួយអល់ឡោះសូឡាអល់ឡោះនឹងប្រមូលផ្ដុំវាឲ្យយើងយើងទទួលបានអ្វីដែលអល់ឡោះកត់ត្រាឲ្យយើងប្រកបដោយភាពងាយស្រួលប៉ុន្តែនៅពេលដែលយើងពឹងផ្អែកលើខ្លួនឯងផ្លេចអល់ឡោះសូឡាអល់ឡោះទុកយើងចោលហើយពេលនោះគឺយើងនឹងវេទនាអញ្ចឹងនេះជាមេរៀនមួយសម្រាប់យើងជាអ្នកឥស្លាមដើម្បីយើងគិតដើម្បីយើងពិចារណាប្រសិនបើយើងចង់បានការជួយពីអល់ឡោះសុបានតាឡាតើតើនរិស្ទីរបស់យើងតើតើនការរស់នៅរបស់យើងខិតខំធ្វើយ៉ាងណាឲ្យអល់ឡោះរិទ្ធោពេញចិត្តជាមួយយើងប្រការទាំងអស់នោះអល់ឡោះសូឡានឹងសម្រួលឲ្យយើងប៉ុន្តែប្រសិនបើយើងគិតថាយើងរឹងមាំគ្រប់គ្រាន់ដល់មន្ត្រីការអល់ឡោះសុបានតាឡាហើយអល់ឡោះនឹងប្រឡែងយើងចោលទុំយើងចោលពីនោះយើងនឹងវេទនាអឡោះបានមានបន្ទូលថាសៃអកូលុលមូខលហ្វូណាអ៊ីដាន់តឡកតុមអ៊ីឡាមាហ្កានីមលីតាខូឌូហាដារូណានតប៊ីអ៊គុំមានន័យថាអ្នកដែលគិតវេះអំពីការចូលរួមជាមួយរ៉ាស៊ូលឡោះសល្លឡាហ៍អាឡៃហ៊ិវសាល្លាមនៅហ៊ូដៃប៊ីយ៉ាគាត់នឹងនិយាយថាគាត់នឹងនិយាយនៅពេលដែលពួកអ្នកធ្វើដំណើរទៅរកទ្រព្យជាភ័ណ្ឌដើម្បីទទួលបានវាដារូណានតប៊ីអ៊គុំមានន័យថាចូលពួកអ្នកឲ្យយើងតាមពួកអ្នកផងមានន័យថាស្ថានភាពរបស់មនាហ្វិកដែលគាត់បានហ៊ានធ្វើដំណើរជាមួយរ៉ាស៊ូលឡោះសល្លឡាហ៍អាឡៃហ៊ិវសាល្លាមចូលទៅក្នុងទឹកដីមក្កានៅឆ្នាំទី6ហិជ្រាដើម្បីទទួលអំរោះពួកគាត់គិតថាការចូលទៅក្នុងទឹកដីសត្រូវគឺអាចអន្តរាយអាចស្លាប់ប៉ុន្តែនៅពេលដែលឃើញអ្នកឥស្លាមទទួលបានជ័យជំនះនៅក្នុងឆ្នាំនោះត្រឡប់មកវិញបើទោះជាមិនបានធ្វើអំរោះប៉ុន្តែទទួលបានកិច្ចព្រមព្រៀងមួយដែលផ្ដល់ឲ្យអ្នកឥស្លាមនៅជ័យជំនះដល់អល់ឡោះសូឡាចាត់ទុកថាវាជាជ័យជំនះសម្រាប់អ្នកឥស្លាមពេលនោះអ្នកមូណាហ្វិកគឺគាត់ចាប់ផ្ដើមខិតចិត្តអ្នកឥស្លាម
chấp đám vừa từ lá mở rộng Rasulullah sallallahu alaihi wasallam để biết đâu Rasul trên đầm na tới cơ sân kriem nơi khai bật sinh năm tỷ bảy tỷ hijrah nong khai Muharram trong khai Muharram phụ quát xong đó ta về thà ca bị muốn cứ phụ quát mình hiến phơi đầm na om Rasul hay nói Islam thì có ta bên đấy cứ phụ quát xong đó ta Allah berkata yuriduna ay yubaddilu kalam Allah bukat chang phlak do bentu roba Allah sala chang phlak do pi sumdai roba Allah subhanahu wa taala ro Allah sala ba bchea pi mun tha neak tae no keu Allah mun ai om nabi te nei khnom sangkrim nei khnom ayat se Allah ba bchea prab tha fa in raja'aka Allahu ila ta'ifatin minhum fasta'dhanuka lil khuruj fa qul lan takhruju ma'i abada wa lan tuqatilu ma'i aduwa إنكم رضيتم بالقعود أول مرة فقعدوا مع الخالفين. من إتها بسنا من أول طلاب بسنا الله سبحانه وتعالى أين أول طلاب ترى كرموي نبوك من إتها كرموي نينا منافق تنلاي هاي بوك سوم كأنيا بينا نماي تشين تشبان تشين تفو سنكريم تشموي نانكونا فَقُلْ لَنْ تَخْرُجُوا مَعِيَ أَبَدَا Ở Muhammad cho nạ khôl thì kàn bụi kê ta phụ nạ kì mạng chân chỉ mùi phụ yêu bàm thế وَلَنْ تَقَاتِلُوا مَعِيَ أَبْعَدُوَ Hai phụ nạ mạng ai chấp bàm nó sẽ trời chỉ mùi phụ yêu thế Hai đấy để xa phụ nạ rì do phình chất nâng ca sẽ nạ nơi trong sọc phùm sẽ nạ nơi mà điện nạ sẽ nạ nơi trong sọc phùm rồi bỏ phụ nạ nơi đồng nạ ca là bố hai đứa chân nạ to nơi tiếp chập Người ta nói là khơi nạc Islam rừng mong phụ mà nạc phép cực chấp đám Cháu vô cả lọc mở rộng nạc Islam Còn ta nói là khơi thả nạc Islam tương lúc sau Cực chấp đám đọc này Cháu có lọc xong là bác ta nạc thường nụ Nói là nạc vô cả lọc từ vĩnh Và sân bà cực quạt xong ăn ở nhà đầm bây chân chỉ ngồi nạc công ăn ở nhà đời Người ta ở lọc đá bọt một chiếc Hàm một ai đã bị dưỡng ăn ở nhà đời nạc mở nạc phép Tương lai rùm một nơi chỉ ngồi đường tới thua sùng kriem nơi khai bát thì vô phụ cốt khơi hình cả la chi nơi hàng vạn đại Islam của thành đại Islam rừng muốn được biết đại Islam cho cái prom tiền sau này kia cái prom tiền sắp xa nơi khai bát chỉ muốn được Korea nơi Mecca được biết lúc cái đại Islam nhân tế với lý làm mấy bị treo mốc nó sẽ tới xem xin cho nên không chừng nào sẽ tới đại các bạn đại Islam cứ khang Yahudi nơi khai bát đã lo xong đó ai là vì ông Muhammad sallam đã nói câu tốt thì chỉ bán những Yahudi để khai bật. Thế nên, muốn làm phép với xa khinh priếp rồi bán Israel quốc cũng có xong tới đại. Đã mấy ý kế, cả là chính nhé, cứ từ tôi bán trọc cho yếu phần. Chứ mà này không phải dân là bác ta sẽ yếu mukhallafuna idhan talaqtum ila maghani mali ta'khuduha varuna natsabi'kum. Vì thế là, đã bỏ bóng chào nó là kinh vệ. Ông kỳ ca chân chỉ mùi nạ nơi khá nạ ca đập bố Phụ quát nâng nơi dế tới ca nạ nơi phê đá phụ nạ chạy chân từ Dốc trọc chế phoan nạ lạc xoan giá Mà đi ta Sở mòn phùm nơi khai bớt Phụ kê nâng sống ca nạ nha Phật tác Allah xoan hàm Mình ái nơi bí dưỡng ả nạ nha nơi phụ quát tư tì Qul lân thật thà bì ưu nạ Kà thà lì kà phà lò lò mù qà bù Allah mì mật tù tới ca nạ bí dưỡng thảo mà mát châu được cho nó hơi đã Allah sau đó bán sủng lại cao bình mình nên ta tầm nã ca lùng bá phụ nã mình rung sập tốc người bây là cây đại Islam đừng món phụ nã cháu chiều rùm chắc Allah mới ăn nhạt thì và sẽ có luôn là bal tahsunu nana bal kanu la yafqahu na illa qalila làm cha pháp tha phụ quan đồng dây tha tôi từ với phụ nã cây chân này nâng phụ dưỡng Allah pháp tha mà nói cho nó thế, cũng có thế cứ đa mần dùng, đừng lên tay bằng tinh của tôi còn nó. Cho nên chiếc thân là phía bà bò, nè mùa nà phép, đa con, nghiên cô chìm hô bằng chìa bà lọ, nè phép khơi nè Islam rừng mong, có chạp đàm bằng hai chìm hô chìm hô nè Islam, và ta nè phép khơi nè Islam chanh kriếp sở trái, cứ cũng có chạp đàm sở đây của tốt. Đồng bây rốc lấy, và ta bằng áp nè Islam hỏi, châu đây chỉ mùi nó sợ trời chẳng sử kriêm nơi khai bá đấy cứ nơi chân nam tì phạm tì hịt chá rắc nơi kháng chông khai mà hà rằm hai Rasulullah sallallahu alaihi wasallam cứ chỉ đã đặt nón con cọp có đa ca nô của màn chì mùi quán buồn rồi nè
មានថាសង្គ្រាមជាមួយនឹងខាងយេហូឌីអាលីគីតាបឬខៃបាត់មូលហេតុគឺរសារពួកគាត់ក្បត់សន្យាពួកគាត់មិនគោរពការសន្យាហើយការដឹកនាំកងទ័ពរបស់សូឡាបានចាត់តាំងដឹកនាំកងទ័ពអ៊ុមាររ៉ាឌីឡាអានហ៊ូនៅពេលនោះក៏បានទទួលជោគជ័យក្រោយមកអាឡោះសូឡាក៏បានតែងតាំងអ៊ូបកាជាអ្នកដឹកនាំមិនទទួលជោគជ័យហើយរ៉ាសូឡាក៏ផ្លាស់ប្ដូរមេតបមកជាអាលីប៊ីនអាប៊ីតាលីបហើយជាលទ្ធផលអាឡោះសូឡាគឺបានឲ្យទទួលជ័យជំនះនៅខៃបាត់មានន័យថាលទ្ធផលចុងក្រោយគឺអ្នកអ៊ីស្លាមឈ្នះនៅក្នុងសមរភូមិខៃបាត់ហើយតាមរយៈការជ្រើសនៅខៃបាត់គឺអ្នកអ៊ីស្លាមទទួលបានទ្រព្យជ័យផលជាច្រើនដែលធ្វើឲ្យមូណាហ្វិកគឺគាត់មានក្តីប្រាថ្នាចង់ទទួលបានទ្រព្យជ័យផលនោះដែរហើយនៅក្នុងសមរភូមិនោះដែរនិយាយថាមានស្ត្រីយេហូឌីម្នាក់ដែលគាត់ដាក់ឆ្នាំពិសឆ្នាំពុលទៅក្នុងសាច់ពពែហើយគាត់ផ្ដល់ជាអធិយាអំណោយឲ្យនាវីមូហាម៉ាត់សសឡឹមហើយនាវីយើងបានទទួលទានពីវាប៉ុន្តែអាឡោះសាឡាការពីនាវីយើងគឺមិនឲ្យគ្រោះថ្នាក់ទេរហូតដល់ពេលដែលគាត់ដល់អាយុឆ្នាំពុលពិសនោះគឺចាប់ដើមរើនៅពេលដំណាក់កាលចុងក្រោយនៃជីវិតរបស់នាវីមូហាម៉ាត់សឡាសឡឹមប៉ុន្តែពេលដែលនាវីទទួលទានគឺសាច់ពពែនោះគឺប្រាប់នាវីថានៅក្នុងវាគឺមានឆ្នាំពុលប៉ុន្តែអាឡោះសាឡាថារិសាការពារនាវីយើងប៉ុន្តែនៅក្នុងសមរភូមិនោះនៅក្នុងការទទួលទានសាច់ពពែនោះមានសហវត្តម្នាក់គឺបានទទួលមរណភាពបានទទួលមរណភាពហើយនាវីជាបុហាកតក៏បានលើកលែងឲ្យស្ត្រីដែលដាក់ឆ្នាំពុលនោះប៉ុន្តែជាបុហាសាវ័តគឺគាត់ត្រូវពិសោធន៍មានន័យថាត្រូវដាក់ទោសជាបុស្ត្រីនៅវិញជាបុស្ត្រីនៅវិញចែកជាលទ្ធផលនៃសាមគឺទទួលជាចំណែកនៅខៃបាត់ហើយផ្លែជាអ្នកគ្រប់គ្រងនៅខៃបាត់ហើយនាវីបានសម្រេចឲ្យយេហូឌីគឺបន្តនៅខៃបាត់ប៉ុន្តែពួកគាត់ត្រូវបងជាបុពកផលដំណាំដែលគាត់ធ្វើបាននៅខៃបាត់គឺចែកឲ្យអ្នកអ៊ីស្លាមគឺតែកដាលដើម្បីជាធ្នូនឹងការថែរក្សាការពារប៉ុន្តែណាចាញ់គឺដកអាវុធពួកគាត់អីទាំងអស់ប៉ុន្តែអ្នកអ៊ីស្លាមគឺជាអ្នកការពារពួកគាត់សិលមានសត្រូវមកគឺអ្នកអ៊ីស្លាមជាអ្នកការពារអញ្ចឹងជាលទ្ធផលគឺពួកគាត់ត្រូវបងពួកគាត់កសិកម្មនៅពួកគាត់មាននេះជាកិត្តិយសរបស់អ្នកអ៊ីស្លាមដល់អាឡោះសូឡាដល់គាត់អញ្ចឹងជាសង្ខេបនៅក្នុងអាយ៉ានេះអាឡោះចាំបញ្ជាក់ប្រាប់ថាអ្នកមូណាហ្វិកគឺបែបនោះឯងពេលដែលឃើញអ្នកអ៊ីស្លាមរឹងមាំទទួលបានទ្រព្យជ័យផលគឺពួកគាត់ចង់តាមដើម្បីទទួលបានពលផលលាភសក្ការៈប៉ុន្តែនៅពេលដែលឃើញអ្នកអ៊ីស្លាមទំខ្សោយគឺពួកគាត់បង្ហាញពីការដោះដៃចូលដៃជាមួយនឹងស្ត្រីគុលលមុខលាហ្វីណាមីនអារ៉ាប់សតុដអូនអ៊ីឡាកោមអ៊ូលីបាសស៊ឌីតវកាតិលូនហ៊ុំអូយូស្លីមូនអាមូហាម៉ាត់ជូណាកូលទៅកាន់អ្នកទាំងឡាយដែលបានបានចូលរួមជាមួយអ្នកនៅក្នុងការធ្វើដំណើរទៅមកកាថាពួកអ្នកនឹងត្រូវគេអំពាវនាវឲ្យទៅច្បាំងជាមួយក្រុមមួយដែលរឹងមាំដែលពួកអ្នកនឹងច្បាំងប្រឆាំងពួកគេឬក៏ពួកគេអាចចូលអ៊ីស្លាមហើយទូទៅយុតិគុមអល់ឡោះអាចរានហាសនាបើសិនពួកអ្នកតាមអល់ឡោះនិងរ៉ាសូលអល់ឡោះនឹងផ្ដល់ឲ្យគាត់នៅអល់ឡោះនឹងផ្ដល់ឲ្យពួកអ្នកនៅផលបុណ្យដល់ល្អប្រសើរវិញទៅទៅលោកម៉ាទៅលៃទុមិនកបលយូអាឌីបគុមអាដាបានអលីមាហើយបើសិនពួកអ្នកបាយចេញមិនតាតាមអល់ឡោះនឹងដាក់អាដាបពួកអ្នកយ៉ាងជាផ្សារបំផុតមានន័យថាក៏សម្ព័ន្ធអារ៉ាប់ជនបទខ្លះដែលពួកគាត់មិនបានអមដំណើរនាវីនៅក្នុងការធ្វើដំណើរទៅធ្វើអំរោះឆ្នាំទី6ចរោះពួកគាត់ត្រូវពួកគាត់ដោះសារថាពួកគាត់មានការរវល់នៅការរវល់នឹងគ្រួសារទៅការរវល់នឹងចំការនៅការរវល់នឹងទ្រព្យសម្បត្តិអត់មានអ្នកមើលថែអញ្ចឹងអល់ឡោះសូឡាចង់សាឡបងអ្នកទៅនឹងអល់ឡោះឲ្យនាវីប្រាប់ពួកគាត់ថាពួកអ្នកនឹងត្រូវគេអំពាវនាវឲ្យចូលក្នុងសមរភូមិផ្សេងមួយទៀតដែលមានភាពរឹងមាំសិនរបស់ពួកអ្នកដាក់តាមអឡារូសូលគឺអឡារូជឿពួកអ្នកតបស្នងល្អរបស់ពួកអ្នកប៉ុន្តែសិនរបស់ពួកអ្នកមិនតាតាមទេពួកអ្នកគេចវេះដូចពួកអ្នកធ្លាប់បានគេចវេះពីមុនអឡាសូលាពុំមានថានឹងដាក់តនកម្មយ៉ាងជាផ្សារបំផុតឡៃសាអាឡាលអាម៉ាហារជវឡាអាឡាលអាររជហារជវឡាអាឡាលមារីឌហារជអឡាប្រាប់ថាអត់មានបាបកម្មទេជាពួកអ្នកដែលមានមូលហេតុស្របច្បាប់ដែលគាត់បានចូលរួមជាមួយរ៉ាសូលឡាក្នុងការធ្វើដំណើរទៅ
មកកាលក្នុងការចូលរួមសមរភូមិសាមីលីឡាជាមួយអ្នកដែលមានមូលហេតុស្របច្បាប់ដូចជាអ្នកពិការភ្នែកអ្នកដែលមានបញ្ហាពិការជើងគៀជើងឬក៏ពិការជើងដូចគ្នាដែរអ្នកដែលមានជំងឺដែលមិនអាចធ្វើដំណើរបានក៏អត់មានបាបកម្មទេមានន័យថាអ្នកដែលមានមូលហេតុស្របច្បាប់អឡោះយកទៅបីក៏ទេក្នុងការដែលក៏មិនបានចូលរួមសមរភូមិសាមីលីឡាومن يطع الله ورسوله يدخله جنات تجري من تحتها الانهار وكلنا اذا تعطم الله ورسول الله نبيك قد كنون تنسو تشران امين تلي تشران وبكرامي ومن يتولى يعذبه عذابا اليما هاي نادى نجي من تعطم الله ورسول الله نرى عذاب yang cipsa تلقات لقد رضي الله عن المؤمنين اذ يبايعونك تحت الشجره فعلم ما في قلوبهم فأنزل السكينة عليهم وأثابهم فتحا قريبا فربقنا الله بارضا بنشت تبونا دمين إيمان تنلاي دل فوقات بان سبطبعي تفكا سجا برانتين نوي تبو موك نبي صلى الله عليه وسلم نوي كرام دام چه حالا دن في أوي دمين نكرم چت ربو بوكي نوي كيب إيمان نخلاص حاني الله صلى الله عليه وسلم بچاو نوي كيب ننو تلو بوكي حالا بان طب سنو ដល់ពួកគេដែលឲ្យទទួលជ័យជំនះដល់នៅចិត្តបង្កើតនៅក្នុងអាយ៉ាននេះបច្ចៈពីលក្ខណៈវិស័យរបស់អ្នកដែលបានធ្វើការសច្ចាប្រណិធានជូននបីមុហម្មាត់សសឡាមនៅក្រោមដើមឈើដែលយើងឲ្យឈ្មោះថាបៃអះសាជារ៉ាឬបៃអតរិឌវ៉ានកាលពីយុគសលមិនយើងបានសិក្សានៅពេលដែលកូរ៉េបានឃុំខ្លួនអូស្មានអូស្មានបានអ្វារ៉ាឌីឡាអានហ៊ូមិនឲ្យតឡប់មកវិញនៅពេលដែលនបីបញ្ជូនទៅផ្ដល់ដំណឹងថាអ្នកអ៊ីស្លាមមានអំណរមកធ្វើអំរោះមិនមែនមកធ្វើសង្គ្រាមទេសូមឲ្យកូរ៉េអនុញ្ញាតឲ្យអ្នកអ៊ីស្លាមដើម្បីចូលចូលមស្ជិដអារ៉ាមមកធ្វើអំរោះប៉ុន្តែពេលនោះគឺកូរ៉េដែលជាអ្នកមស្ជិដនៅសម័យកាលនោះពួកគាត់បានហាមឃាត់អូស្មានមិនឲ្យវាតឡប់មកវិញទេហើយគាត់មានសោកសៅនៅខាងក្រៅថាអូស្មានត្រូវគេសម្លាប់ទាំងពេលនោះរ៉ាស៊ូលឡោះក៏ប្រមូលដុំសាវ៉ាតឲ្យធ្វើការសច្ចាថាត្រូវប្រយុទ្ធប្រឆាំងត្រូវច្បាំងនឹងមុស្លីមនៅមក្កាបើមិនមកពួកគាត់ពិតជាសម្លាប់អូស្មានមែនអញ្ចឹងសាវ៉ាតទាំងអស់គឺបានធ្វើសច្ចាប្រណិធានឲ្យនបីមុហម្មាត់សុលឡាមនិយាយថាសាវ៉ាតរួចជាមួយគ្នាមិនរត់ចោលគ្នាទេគឺត្រូវច្បាំងជាមួយនឹងអ្នកមុស្លីមនៅមក្កាបើមិនបើពួកគាត់ពិតជាសម្លាប់អ្នកនាំសារដល់រ៉ាស៊ូលឡោះជូនទៅស្មាបិនអបានមែនចៅអឡោះបានរិទ្ធោពេញចិត្តនៅក្នុងអាយ៉ានេះអឡោះកោសសារជាមួយពួកគាត់អឡោះដឹងថាពួកគាត់ពិតជាមានភាពស្មោះត្រង់ហើយអ្នកដែលធ្វើការសច្ចាប្រណិធានគឺស្ទើរទាំងអស់មានតែម្នាក់ទេដែលជាមូណាហ្វិកគាត់មិនស្បស្បាយជឿនាវីនៅក្នុងពេលនោះនៅក្នុងពេលនោះប៉ុន្តែក្រៅពីនោះគឺសុទ្ធតែស្បស្បាយជឿនាវីក្នុងការតស៊ូប្រចាំសត្រូវអឡោះប្រាប់ថាអឡោះសូឡានឹងផ្ដល់ជ័យជំនះឲ្យពួកគេនៅក្នុងពេលដ៏ឆាប់ហើយមកមិនយូរប៉ុន្មានអាឡោះសូឡាក៏ផ្ដល់ជ័យជំនះឲ្យពួកគាត់គឺជ័យជំនះនៅសមរភូមិខៃបាត់គេឃើញថាបន្ទាប់ពីប្រហែលខែគឺអាឡោះសូឡាដល់ក៏ផ្ដល់ជ័យជំនះឲ្យអ៊ីស្លាមដូចអ្វីដែលអាឡោះបានសន្យាវមកានីមកាធីរតៃយ៉ាហ្វូឌូណាវកានអល់ឡោះអ៊ាហ្ស៊ីសាន់ហាគីមាអាឡោះប្រាប់ថាអាឡោះបានផ្ដល់ឲ្យពួកគាត់នៅទ្រព្យជ័យភ័ណ្ឌយ៉ាងច្រើនដល់ពួកគេរកអស់បានពីសត្រូវនៅសមរភូមិខៃបាត់ وكان الله عزيزا حكيما អាឡោះសូឡាគឺជាអ្នកដែលមានអនុភាពខ្លាំងក្លាបំផុតហើយជាអ្នកដែលមានគតិបណ្ឌិតបំផុតអញ្ចឹងនៅក្នុងអាយ៉ាដែលយើងបានសិក្សានេះគឺជំរុញយើងជាអ្នកឥស្លាមឲ្យមានភាពទៀងត្រង់ប្រកាន់ខ្ជាប់នូវភាពស្មោះត្រង់ចំពោះអាឡោះសូឡារក្សានូវអ៊ីម៉ានពិតប្រាកដរហូតដល់ថ្ងៃជួបនឹងអាឡោះសុបហានវតាឡាហើយប្រសិនបើយើងជាអ្នកដែលមានអ៊ីម៉ានពិតប្រាកដគឺត្រូវរៀបរាប់ពេញចិត្តជានិច្ចចំពោះបទបញ្ជារបស់អាឡោះសុបហានតាឡាគឺត្រូវតែសប្បាយចិត្តនៅក្នុងការអនុវត្តតាមហើយបំរាមដល់អាឡោះសុលាបានហាមឃាត់ត្រូវតែសប្បាយចិត្តនៅក្នុងការជៀសវាងនោះទៅបញ្ជាក់ប្រាប់ថាគាត់ពិតជាអ្នកដែលខំប្រាជ្ញាចំពោះអាឡោះសុបហានតាឡាពិតប្រាកដសុបហានកុលឡោះវ៉ាបិហាំឌីកអស្ហាដអាឡាអ៊ីឡាអិនតាអស្តាហ្វីរូកាវ៉ាអតូប៊ូអ៊ីឡៃក